បាទយុទ្ធសាស្ត្រជួសជុលដំបូលមុនមេឃភ្លៀងហ្នឹងគឺជាយុទ្ធសាស្ត្រមួយដែលចេញមកចូលចិត្តប្រើនៅក្នុងការរកស៊ីហើយខ្ញុំឃើញគាត់ប្រើមានប្រសិទ្ធភាពច្រើននៅក្នុងការដឹកនាំអាជីវកម្មគាត់ហ្នឹងណាប៉ុន្តែផ្ទុយទៅវិញយើងមើលភាគច្រើនមនុស្សភាគច្រើនបំផុតគឺតតាមេឃភ្លៀងធ្លាក់មកប៉ិនចាប់ដើមទៅមើលដំបូលអាគឺយើងសង្កេតមើលអ្នកខ្លះតតាដល់ខែវស្សាដល់ខែវស្សាប៉ិនចាប់ដើមឡើងលើដំបូលផ្ទ
ត្បូងហ្នឹងវាលិចអត់អញ្ចឹងណាបាទប៉ុន្តែចេញមកគឺគាត់អត់ទេគាត់ជួសជុលត្បូងតាំងពីខែប្រាំងហ៎តាំងពីរដូវប្រាំងហ៎ឃើញហើយអញ្ចឹងខ្ញុំគិតថាទាំងអស់គ្នារួមទាំងខ្ញុំដែរបាទប្រសិនបើពួកយើងចង់ធ្វើយ៉ាងម៉េចឲ្យអាជីវកម្មយើងវាទៅរលូនណាបាទទៅរលូនពួកអីធម្មតានៅក្នុងការរស់ស៊ីវាតែងតែជួបមួយការលំបាកឯងវាតែងតែជួបមួយឧបសគ្គឯងមែនទេប៉ុន្តែប្រសិនបើយើងប្រើយុទ្ធសាស្ត្រមួយនេះខ្ញុំគិតថាពួកយើងអាចត្រៀមខ្លួនបានល្អជាងមុនបាទអញ្ចឹងពេលដែលខ្ញុំចាប់ផ្ដើម business Cambodia ដំបូងនិយាយរួមគឺអត់បានដើរតាមយុទ្ធសាស្ត្រមួយនេះទេបាទ3ឆ្នាំដំបូងណាបាទន័យថាតោះមេឃតោះភ្លៀងធ្លាក់ហើយតោះឃើញលិចទៀតប៉ុន្តែជួសជុលបាទនិយាយមកបែបទៀតថាតោះឡាដំបូងហ្នឹងនិយាយរួមមានទឹកធ្លាក់មកមានទឹកធ្លាក់មកបន្តឹងថាអូដំបូងយើងលិចហើយបាទដល់ស្អាបាត់ពីសោតនៅថ្មីថ្មោងណាប៉ុន្តែក្រោយមកខ្ញុំចាប់ដើមប្រើយុទ្ធសាស្ត្រមួយហ្នឹងនៅក្នុងការដឹកនាំអាជីវកម្មរបស់ខ្លួនឯងហ្នឹងវាឃើញការរស់ស៊ីយើងគឺវាទៅមុខសំប្រកបជាងបាទហើយពួកយើងមើលអ្នកដែលគាត់អត់បានត្រៀមខ្លួនទេអត់ប្រើយុទ្ធសាស្ត្រហ្នឹងទេគឺភាគច្រើនគឺពួកគាត់អត់បានត្រៀមខ្លួនមុនទេបាទភ្លៀងវាជាឧបសគ្គមួយនៅក្នុងការរស់ស៊ីចង់និយាយថាជាឧបសគ្គមួយណាជាតំណាងនៃឧបសគ្គមួយអញ្ចឹងនៅក្នុងការរស់ស៊ីវាអាចនឹងមានឧបសគ្គច្រើនណាបាទន័យថាយើងរស់ស៊ីវានឹងជួបមួយជួបភ្លៀងច្រើនណាប៉ុន្តែបើសិនបើយើងរៀនចេះជួសជុលដំបូលមុនណាចេះត្រៀមខ្លួនមុនណាដោយមានការប្រុងប្រយ័ត្នខ្ញុំគិតថាការរស់ស៊ីរបស់ទាំងអស់គ្នានឹងមានការសំប្រកបជាងបាទអញ្ចឹងអ្វីដែលពួកយើងត្រូវនាំគ្នាសួរបន្ទាប់តើចេញមកគាត់ធ្វើអីគេដើម្បីជួសជុលដំបូលគាត់មុនមួយភ្លៀងបាទបើពួកយើងគួរធ្វើអីគេខ្លះធ្វើអីគេខ្លះដែរបាទតាមពិតទៅនិយាយរួមខ្ញុំសង្កេតឃើញចេញមកគាត់បានត្រៀមតាំងពីគាត់ចាប់ដើមដំបូងមកពួកយើងដឹងថាគាត់រស់ស៊ីគឺខាតច្រើនឆ្នាំមែនទេបាទ10ឆ្នាំដំបូងប្រាក់ចំណេញរបស់លីបាបាគឺបបាក់ហូរណាស់ដល់សោះហេតុអីគឺគាត់យកអាលុយហ្នឹងយកទៅជួសជុលដំបូងទៅមើលដំបូងឲ្យហើយបាទសម្រាប់8 10ឆ្នាំសម្រាប់5 10ឆ្នាំក្រោយទៀតគឺទោះបីជាមានភ្លៀងខ្លាំងយ៉ាងណាក៏ដោយក៏លីបាបាអាចឆ្លងផុតដែរឃើញហើយអញ្ចឹងខ្ញុំឃើញចេញមកគាត់បានធៀមចូលនិវត្តណាបាទគាត់ខែ9នេះគាត់ត្រូវចូលនិវត្តហើយអញ្ចឹងគាត់ឈប់ធ្វើការនៅអាលីបាបាហើយប៉ុន្តែពួកយើងមើលរបៀបដែលគាត់ធៀមខ្លួនដើម្បីចូលនិវត្តហ្នឹងតាំងពី10ឆ្នាំមុនអញ្ចឹងចេញមកគឺគាត់បានគិតហើយពេលគាត់បានធៀមខ្លួនណាអាហ្នឹងធៀមខ្លួនសម្រាប់10ឆ្នាំក្រោយគាត់ចូលនិវត្តអញ្ចឹងគាត់បានធៀមខ្លួនបាទបន្តធនធានមនុស្សអញ្ចឹងគាត់យកពួកក្មេងៗចូលធ្វើការច្រើនណាបាទហើយយកមនុស្សដែលមានសមត្ថភាពចូលធ្វើការច្រើនហើយគាត់បន្តពួកគាត់នឹងឲ្យកាន់ឲ្យស្នងតំណែងហ្នឹងហើយមួយទៀតដែលខ្ញុំឃើញគាត់ធ្វើបានល្អដែរគឺនិយាយរួមនៅក្នុងអាលីបាបាក្រុមហ៊ុនគាត់គឺគាត់បានត្រៀមធនធានមនុស្សដើម្បីឆ្លើយតបមួយការរីកចម្រើនរបស់វិស័យ e-commerce បាទលក់ទំនិញតាមអនឡាញបាទអញ្ចឹងបច្ចេកវិទ្យាច្រើនណាស់ដែលគាត់បានកើតឡើងហើយបង្កើតចំណូលច្រើនមែនទែនទៅដល់ក្រុមហ៊ុនដូចជាហោតាក់ទងមួយនឹង Alipay បាទនៅចិននាំគ្នាល្អថារស់ស៊ីតាម online រស់ស៊ីអត់កើតទេតែសារអាប្រព័ន្ធទូទាត់នឹងវាអត់ចេញបាទវាអត់មានបាទហេតុថារចនាសម្ព័ន្ធដើម្បីឲ្យអាជីវកម្មនឹងវាលូតលាស់វាអត់មានប៉ុន្តែចេញមកអត់ខ្វល់ទេចេញមកគាត់មើលឃើញ10ឆ្នាំទៀតវិស័យនឹងគឺនឹងផ្ទុះរីកចម្រើនខ្លាំងយើងគាត់ត្រូវធៀមខ្លួនគាត់ជួសជុលដំបូលគាត់នឹងគឺគាត់ជួសជុលដំបូលក្រុមហ៊ុនអាលីបាបានឹងតាំងពីអត់ទាន់មានប្រព័ន្ធទូទាត់ទេរហូតដល់មានប្រព័ន្ធទូទាត់ហើយនេះហើយគឺជាអ្វីដែលចេញមកបានដើរតាក់ទងមួយការជួសជុលដំបូលមុនមេឃលៀមយុទ្ធសាស្ត្រតែគាត់បានប្រើណាហើយ3ឆ្នាំក្រោយការហូស៊ីខ្ញុំក៏បានសាកល្បងនៅ
យុទ្ធសាស្ត្រមួយនឹងដែរខ្ញុំហ៊ានដើរតាមគាត់ខ្លះៗដែរបាទមិនបានទាំងអស់ទេអញ្ចឹងការងារដែលខ្ញុំបានកំពុងធ្វើរាល់ថ្ងៃគឺខ្ញុំកំពុងតែបណ្ដុះជំនាញដែលនឹងត្រូវការនៅ10ឆ្នាំទៀតបាទខ្ញុំកំពុងតែបណ្ដុះជំនាញខ្លួនឯងជំនាញរបស់ក្រុមចាប់ក្រហមទាំងអស់គ្នារបស់ទាំងអ្នកនិពន្ធទាំងអ្នកលក់ទាំងគណនីទាំងផ្នែកផ្សេងផ្សេងខ្ញុំជាយើងបណ្ដុះជំនាញពួកគាត់ដើម្បីអនាគត5ឆ្នាំទៀតអនាគត10ឆ្នាំទៀតបាទអញ្ចឹងណាបាទនឹងគឺជាយុទ្ធសាស្ត្រជួសជុលដំបូលដែលខ្ញុំបានកំពុងធ្វើហើយខ្ញុំជាយើងបំបត្តិជួសជុលនឹងគឺយើងជួសជុលអាចចំណុចខ្សោយផងខ្លួនឯងបាទចឹងខ្ញុំបានជួសជុលឲ្យចំណុចខ្សោយរបស់ខ្លួនឯងច្រើនគួរសមដែរដល់ដល់ហើយហ្នឹងបាទហើយដល់ពេលចឹងទៅដល់ពេលដល់ថ្ងៃដែលត្រូវជួបមួយបញ្ហាប្រឈមគឺខ្ញុំអត់សូវមានបញ្ហាប្រឈមទេដោយសារអាចចំណុចខ្សោយរបស់ខ្ញុំហ្នឹងត្រូវបានផ្លាស់ប្ដូរហើយឃើញអត់ចឹងនៅថ្រង់ចំណុចនេះដើម្បីឲ្យបងប្អូនគ្នាអាចប្រើយុទ្ធសាស្ត្រជួសជុលដំបូលមុនមេឃភ្លៀងបានដោយជោគជ័យដោយអាលីបាបាបាទខ្ញុំគិតថាបងប្អូនគ្នាអាចទី1អាចចាប់ទៅលើជំនាញបាទធម្មតាជំនាញយើងវាអាចមានជំនាញដែលមានចំណុចខ្សោយបាទអញ្ចឹងចាប់អាចចំណុចខ្សោយយកមកជួសជុលវាឲ្យហើយហើយមើលប្រព័ន្ធការងារនៅក្នុងក្រុមហ៊ុនវាមានកន្លែងណាលេចអត់បាទប្រព័ន្ធការងារដែលវាអត់សូវដំណើរការល្អត្រូវជួសជុលវាឲ្យខ្ញុំគិតថា5ឆ្នាំទៅ10ឆ្នាំទៀតប្រសិនបើពួកយើងមានគោលដៅច្បាស់លាស់នៅក្នុងការជួសជុលដំបូលអាជីវកម្មជួសជុលខ្លួនឯងខ្ញុំគិតថាអាជីវកម្មពួកយើងនឹងទៅមុខយ៉ាងរលូនជោគជ័យបាទ